Insaknye តាមស្មារតីកំណត់ត្រាក្របបាល់របស់វីរៈបារះ Maradona សម្រាប់ Napoli ខ្សែប្រយុទ្ធ Lorenzo Insaknye បានតាមស្មារតីកំណត់ត្រារបស់វីរៈបារះ巴托ត Diego Maradona ជាក ලා ករដែលរកក្របបាល់ច្រើនបំផុតសម្រាប់ Napoli បន្ទាប់ពីរកក្របបាល់ទី115របស់ខ្លួនឲ្យក្រុមនៃក្របខ័ណ្ឌកម្ពុជាអ៊ីតាលីមួយនេះក ලා ករក្របបាល់តំរិះជាតិអ៊ីតាលី Insaknye បានសុតペナルទីសម្រាប់មួយគ្រាប់ ក្នុងវគ្គទី2នៃការប្រកួតជ័យជំនះលើសាលានីតូណាកដោយលទ្ធផល4-1ដែលមានន័យថាគេបានតាមស្មើកំណត់ត្រាក្របបាល់របស់អតីតខ្សែប្រយុទ្ធអាសង់ទីនមារ៉ាដូណានិងឈរនៅលំដាប់ទី3ក្នុងបញ្ជី top scorer របស់ក្លឹប Napoli ដែលខ្សែប្រយុទ្ធ Tris Mertens ដែលឈរនៅកម្ពុទរាងកីឡាកោដែលមានក្របាលច្រានបំផុតសម្រាប់ Napoli រកបានមួយគ្រាប់ដោយការសុតペណ اتي ក្នុងវគ្គទី1ដែលជួយឲ្យក្រុមរបស់ខ្លួននាំមុខ2ទល់នឹង1និងជាក្របបើទី144របស់គេសម្រាប់ក្លឹបអ៊ីតាលីមីនីខ្សែប្រយុទ្ធ Belgium Mertens បានផ្ដល់ឱកាសសុតបាល់11ម៉ែត្រទៅឲ្យ Insigne ក្រោយទទួលបានបាល់ពីណៃជាលេខទី2ពីក្របផ្សេងទៀតរបស់ Napoli រកបានដោយខ្សែការពារ Hoãn Jesus និង Amirahani ក្រោយចប់ការប្រកួត Manchester បានបញ្យលពីមូលហេតុដែលបដាល់ペណ اتي លេខទី2ទៅឲ្យ Insigne ដែលបដូរចូលនៅក្នុងវគ្គទី2ដែលគេគិតថាវាជាក្របខ័ណ្ឌដ៏សំខាន់សម្រាប់មិត្តរួមក្រុមរបស់គេសំមយចេះថា Insigne នឹងចាកចេញពី Napoli នៅដំណាច់រដូវកាលនេះដោយទៅជួមក្លឹប Toronto FC នៅលីកកម្ពុជានៅសហរដ្ឋអាមេរិកប៉ុន្តែខ្សែប្រយុទ្ធវ័យ30ឆ្នាំរូបនេះបាននិយាយថាគេនៅតែមានការពេញចិត្តស្រឡាញ់ក្លឹបបច្ចុប្បន្នរបស់ខ្លួនសូមរំលឹកថាលោក Diego Maradona បានចែកឋានក្នុងឆ្នាំ2020តែលោកនៅតែជាបរិយាករដ៏អស្ចារ្យបំផុតមួយរូបក្នុងប្រវត្តិសាស្ត្ររបស់ Napoli ដែលលោកបានចូលរួមជាមួយពួកគេក្នុងឆ្នាំ1984ពីក្លឹប Barcelona ដោយបានចំណាយពេល7ឆ្នាំនៅទីក្រុង Naples លោកបានជួយណាបូលីឈ្នះជើងឯកលីកកំពូលអ៊ីតាលីក្នុងរដូវកាល1986 1987និង1989 1990 ជាការឈ្នះលីកតែពីរលើកប៉ុណ្ណោះក្នុងប្រវត្តិសាស្ត្ររបស់ក្លឹបហើយមរណភាពរបស់លោកកាលពីខែវិច្ឆិកាឆ្នាំ2020ជាដំណឹងដ៏សោកសៅបំផុតមួយសម្រាប់ពួកគេបច្ចុប្បន្ន Napoli ឈរនៅលេខ2ក្នុងតារាង Serie A មាន42ពិន្ទុដោយក្រុមលេខ3 AC Milan នឹងមានគម្លាតពីក្រុមកំពូលតារាង Inter Milan 4ពិន្ទុប៉ុណ្ណោះខណៈក្រុមការ៉ាពីជើងឯកនៅសល់មួយប្រកួតទៀតក្នុងដី